នីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីស្រីប្រចាំរាត្រីនេះមានការចូលរួមពីវាគ្មិន2រូបហើយវាគ្មិនទាំង2រូបនេះខ្ញុំនឹកណាស់ការពិតនឹងមិនសូវមានឱកាសបានជជែកគ្នាសោះទី1គឺកញ្ញាលីស្រីស្រស់ដែលពេលនេះកំពុងតែនៅក្នុងរដ្ឋអ៊ីលីណូយកំពុងតែមកធ្វើទស្សនកិច្ចសិក្សាឬមួយក៏មកបន្តការសិក្សាខ្ញុំសូមជម្រាបសួរស្រីស្រស់ពីចម្ងាយបាទ23កន្លងទៅនេះបានអនុម័តកញ្ចប់វិធានការកែទម្រង់ចាស់ខ្ញុំនៅមិនទាន់ឃើញលីត្រីស្រស់ក៏ប៉ុន្តែយើងភ្ជាប់បានហើយហើយវាគ្មិនមើលរូបទៀតចូលរួមជាមួយយើងពីប្រទេសអូស្ត្រាលីខ្ញុំក៏មិនសូវមានឱកាសបានជួបជាមួយនឹងលោកដែរគឺលោកសឹងសានករណាបាទខ្ញុំបាទសូមជម្រាបសួរលោកករណាបាទសូមជម្រាបសួរលោកជុនច័ន្ទបុត្រហើយក៏សូមជម្រាបសួរប្អូនស្រីស្រស់និងប្រិយមិត្តផងដែរបាទបាទអរគុណណាស់ហើយស្រីស្រស់នឹងចេញមកស្រស់មែនតែម្ដងអរគុណលោកទាំងពីរដែលបានមកចូលរួមខ្ញុំសូមជម្រាបតាមត្រង់នៅពេលដែលយើងមាននីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីម្ដងនឹងមកទល់ពេលនេះនឹងយើងពិបាករកវាគ្មិនណាស់អ្នកដែលយល់ដឹងអំពីប្រធានបទនឹងមានច្រើនក៏ប៉ុន្តែការគៀបសង្កត់នឹងខ្លាំងអ្នកខ្លាំងវយើងតែសូមមេត្តាទុកឱកាសឲ្យគាត់បានស្ងៀមសិនដើម្បីកុំឲ្យគេមកធ្វើទុកបុកម្នេញចាប់ដាក់ពន្ធនាគារអីនឹងជាដើមនឹងដូច្នេះហើយបានជាយើងវិលមកពឹងពោតែអ្នកដែលនៅក្រៅប្រទេសនឹងឯងមានលោកសឹងសានករណាឯជាដើមក៏ប៉ុន្តែកិច្ចពិភាក្សានៅពេលនេះនឹងវាគ្មិនទាំងពីររូបនឹងយល់ដឹងអំពីរឿងនឹងច្រើនណាស់អ្វីដែលយើងជជែកគ្នានេះគឺយើងជជែកអំពីរឿងតើតើហេតុអីបានជារដ្ឋាភិបាលពេលនេះត្រូវការរីអង្គាសថវិកានឹងពីប្រជាពលរដ្ឋពីក្រមអុកញ៉ាពីអីជាដើមនឹងដើម្បីយកទៅអភិវឌ្ឍនៅតំបន់ខេត្តមួយចំនួននៅភូមិភាគអេសាននឹងពីព្រោះយើងដឹងថានៅតំបន់នឹងគឺថារដ្ឋាភិបាលតែងអួតអាងសម្បើមណាស់អំពីការរកស៊ីបានណាមុននឹងទៅជ័យគ្នាខ្ញុំសូមចាក់សម្ដីរបស់លោកហ៊ុនសែនបន្តិចអំលោកអួតអាងគាត់មានប្រសាសន៍នឹងម្ដងឆ្នាំ2020មួយបើខ្ញុំមិនច្រឡំទេអំពីការរោគមាសបាននៅទីតាំងមួយនៅខេត្តមណ្ឌលគិរីបាទសូមជួយស្ដាប់មកខ្លីបន្តិចប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលនោះខ្ញុំគួរតែនិយាយថាមាសដែលយើងផលិតនៅក្នុងខេត្តមណ្ឌលគិរីរយៈពេលប្រមាណជាង6ខែ7ខែយើងផលិតបាន1751គីឡូផលិតបានថ្ងៃនេះនឹងមានរបាយការណ៍ជាទូទៅក្នុងមួយសប្តាហ៍យើងផលិតបានជិត100គីឡូអាចថាពី80ទៅ100គីឡូនោះកាន់តែច្រើនទៅកាន់តែច្រើនទៅនឹងយើងលឺហើយគឺគ្រាន់តែមួយសប្តាហ៍ហ្នឹងគឺ100គីឡូហើយកាន់តែច្រើនទៅច្រើនទៅអានឹងតាពីតាទីតាំងមួយកន្លែងផងក្រៅពីនឹងទៀតយើងដឹងហើយនៅខេត្តនឹងមានការជួលដីសម្បត្តិសេដ្ឋកិច្ចហ្នឹងគឺថារាប់ម៉ឺនហិកតាតែម្ដងខ្ញុំមានបញ្ជីហ្នឹងគឺថាខ្ញុំនឹងមិនអានជួលលោកអ្នកនាងទីថាច្រើនណាស់គឺគ្រប់កន្លែងទាំងអស់ហ្នឹងតើលុយនឹងយកទៅធ្វើអីទំហំលុយនឹងវាច្រើនសន្ធឹកសន្ធាប់ណាស់អ្នកណាដែលបានផលពីបញ្ហានឹងខ្ញុំចង់ចាប់ផ្ដើមពីកញ្ញាលីស្រីស្រស់មុនគេដឹងរឿងអីខ្លះតាក់ទងនឹងដីសម្បត្តិសេដ្ឋកិច្ចអំពីចំនួនពីអាជីវកម្មនៅតាមខេត្តនោះហើយតើលុយនឹងយកទៅណាស្រីស្រស់អាចមានស្ថិតិមានតំណែងអីខ្លះដែរទេដើម្បីយកបច្ច័យជូនលោកអ្នកស្ដាប់សូមជួយអរគុណច្រើនពូលឺខ្ញុំច្បាស់ទេលឺច្បាស់បាទលឺច្បាស់មួយជាបឋមសូមគោរពជម្រាបសួរដល់បងប្អូនជាប្រជាពលរដ្ឋខ្មែរទាំងអស់ហើយជម្រាបសួរដល់ពូជូចិនបុតហើយនិងបងកណ្ណាផងមករយៈនេះមិនសូវមានពេលទេដោយសារតែមានការមមាញឹកច្រើនមុនពេលដែលខ្ញុំចាប់ផ្ដើមផ្ដល់ទៅលើការយល់ឃើញថាតើលុយដែលបានអំពីចំណូលរ៉ែហ្នឹងហើយនឹងអាជីវកម្មរ៉ែសប្ដាហ៍ថ្ងៃហ្នឹងកំពុងតែមានការផ្ដល់អាជ្ញាប័ណ្ណហ្នឹងប្រមាណខ្ញុំចង់លើកឡើងអំពីការយល់ឃើញរបស់ខ្ញុំបន្តិចតកតងជាមួយនឹងការលើកឡើងកន្លងមករបស់មន្ត្រីសាធារណៈដែលគាត់តកតងជាមួយនឹងការដាក់តំបន់ខេត្ត4ចូលទៅក្នុងការប្រវត្តិរួមរវាងវៀតណាមកម្ពុជានិងឡាវខ្ញុំបានយកចិត្តទុកដាក់ស្ដាប់ហើយស្ដាប់ការបកស្រាយមន្ត្រីរដ្ឋាភិបាលហើយខ្ញុំហាក់ដូចជាមិនមានការយល់ស្របទៅលើការលើកឡើងដែលថាតំបន់ទាំងអស់នោះខេត្តទាំង4ហ្នឹងគឺជាខេត្តដែលដាច់ស្រយាលអត់មានទឹកអត់មានភ្លើងហើយដូច្នេះហើយរដ្ឋាភិបាលត្រូវតែដាក់តំបន់នោះដើម្បីអភិវឌ្ឍរួមជាមួយនឹងបណ្ដាប្រទេសផ្សេងៗ
ខ្ញុំខ្ញុំមើលទៅគាត់ថាវាជារឿងមួយដែលមិនគួរលើកយកមកបង្ហាញថាមូលហេតុអញ្ចឹងដែលយើងទៅធ្វើប្រតិបត្តិការដោយសារពីចំហពីការមើលឃើញរបស់ខ្ញុំបានទៅលេងខេត្តទាំង4ហ្នឹងហើយខ្ញុំមើលទៅខេត្តទាំង4ហ្នឹងគឺជាខេត្តដែលមានសក្តានុពលមែនទែនមិនមែនមានន័យថាជាខេត្តដែលអត់សក្តានុពលទេហើយរឿងភ្លើងរឿងទឹករឿងការប្រវត្តិហ្នឹងគឺជាទទួលខុសត្រូវរបស់រដ្ឋាភិបាលនៅក្នុងការធ្វើយ៉ាងណាដើម្បីឲ្យតំបន់ដើម្បីឲ្យខេត្ត4ហ្នឹងគឺមានចរន្តសេដ្ឋកិច្ចដើរហើយអាចធ្វើឲ្យពលរដ្ឋនៅក្នុងខេត្តទាំង4ហ្នឹងមានផលសេដ្ឋកិច្ចអញ្ចឹងទៅខ្ញុំក៏មើលឃើញអត់ដូចអ្វីដែលខាងរដ្ឋាភិបាលកន្លងមកដែលលោកមើលឃើញថាมันមានសក្តានុពលខ្ញុំថាគឺជារឿងដែលខុសឆ្គងមែនទែនខេត្តទាំង4ហ្នឹងគឺជាខេត្តដែលមានសក្តានុពលហើយយើងគួរមើលថាតើយើងត្រូវធ្វើម៉េចដើម្បីទទួលបានផលប្រយោជន៍អំពីខេត្តដែលមានសក្តានុពលទាំងអស់នោះហើយដោយឡែកយើងឃើញថាវិស័យរ៉ែនៅក្នុងប្រទេសកម្ពុជាដែលបច្ចុប្បន្ននេះគេហៅ mining land ហ្នឹងគឺមានចំនួនប្រហែលជា2លានហិកតាដែលមានប្រហែលជាក្រុមហ៊ុនវាមានច្រើនប៉ុន្តែក្រុមហ៊ុនដែលទទួលបាន license ហ្នឹងខ្ទង់ជា500ក្រុមហ៊ុនទេនៅក្នុងឆ្នាំ2016ហើយរបាយការណ៍នេះប្រហែលជាមិនមានការប្រែប្រួលច្រើនទេនៅក្នុងមកដល់ពេលបច្ចុប្បន្នហើយអាជីវកម្មរ៉ែដោយឡែកនៅក្នុង500ហ្នឹងគឺមានអាជីវកម្មរ៉ែចំនួន435ដែលនៅក្នុងនោះមាន7គឺជាការទទួលបានអាជ្ញាប័ណ្ណទៅលើការធ្វើឧស្សាហកម្មរុករកអាហ្នឹងមិនទាន់មានផ្លែផ្កាទេប៉ុន្តែជាការទទួលបានអាជ្ញាប័ណ្ណទៅលើការរុករកហើយ30ហ្នឹងគឺការផ្ដល់អាជ្ញាប័ណ្ណរុករកតែមិនមែនជាទំហំឧស្សាហកម្មទេអញ្ចឹងយើងមើលឃើញថាវិស័យរ៉ែនៅក្នុងប្រទេសកម្ពុជាគឺវាមានសក្តានុពលមែនទែនបើសិនជាយើងមានការរៀបចំគោលនយោបាយការពង្រឹងមន្ត្រីទៅលើបច្ចេកទេសនៅក្នុងការត្រួតពិនិត្យខ្ញុំគិតថាចំណូលរបស់គេហៅចំណូលតកតងជាមួយនឹងសុខាអាកហើយនឹងចំណូលពន្ធហ្នឹងគឺវានឹងកើនមកដល់បច្ចុប្បន្នខ្ញុំទទួលស្គាល់កំណើននៃវិស័យរ៉ែចំណូលរ៉ែដែលប្រៀបធៀបជាមួយ GDP ហ្នឹងមានកំណើនពី204លានទៅ248លាននៅក្នុងឆ្នាំ2019ហ្នឹងអញ្ចឹងមានកំណើនបើយើងមើល graphic ទៅគឺមានកំណើនហើយគាត់ណថាបើយើងយកចំណូលគេហៅថាចំណូលពី non tax revenue ហ្នឹងចំណូលដែលមិនមែនពន្ធអាករហ្នឹងហើយយើងប្រៀបធៀបជាមួយចំណូលរដ្ឋហ្នឹងវាមានតិចមែនទែនមិនដល់ប្រហែលជាខ្ទង់ 2% ទេនៃចំណូលរដ្ឋអញ្ចឹងយើងឃើញថាអាតិន្នន័យនៃចំណូលបានមកពីរ៉ែហ្នឹងនៅតែតិចបើយើងប្រៀបធៀបជាមួយនឹងចំណូលរដ្ឋបើយើងប្រៀបធៀបជាមួយនឹងចំណូលពន្ធដារផ្សេងផ្សេងអញ្ចឹងនេះគឺជាចំណុចមួយដែលខ្ញុំចង់លើកឡើងហើយអ្វីដែលជាចំណុចសំខាន់ថ្មីថ្មីនេះយើងបានដឹងអំពីភាពជោគជ័យរបស់ក្រុមហ៊ុនអូស្ត្រាលីមួយដែលយើងហៅថាក្រុមហ៊ុនតកតងជាមួយនឹងការរុករករ៉ែគឺរើសូរីមាសមិនចឹងក្រុមហ៊ុនហ្នឹងបាទហ្នឹងហើយក្រុមហ៊ុនមាសអញ្ចឹងក្រុមហ៊ុនហ្នឹងគឺគាត់បានធ្វើការស្វែងរកប្រមាណជាង10ឆ្នាំជាងមិនតិចទេគឺជាង10ឆ្នាំអញ្ចឹងវាត្រូវការប្រើពេលយូរហើយមកដល់ថ្មីពេលថ្មីថ្មីនេះលទ្ធផលនៅក្នុងការអាចជីកយកមាសបាននៅក្នុងខេត្តមណ្ឌលគិរីនៅអូខ្វាវហ្នឹងគឺនៅក្នុងរយៈពេល8ឆ្នាំដំបូងហ្នឹងក្រុមហ៊ុននេះគឺគាត់អាចរំពឹងថានឹងអាចផលិតមាសប្រហែលជា3តោននៅក្នុងមួយឆ្នាំ3តោនហើយបើយើងមើលទៅលើគម្រោងនេះគឺគេអាចរំពឹងថាគេហៅថាចំណូលតកតងជាមួយនឹងពុនសួយសាអាកោបូកជាមួយនឹង non tax revenue ហ្នឹងដែលពុនដែលមិនមែនពុនដាហ្នឹងប្រហែលជា40លានហើយបើយើងមើលអំពីចំណូលប្រចាំឆ្នាំហ្នឹងក្រុមហ៊ុនហ្នឹងមានន័យថាគម្រោងហ្នឹងអាចផ្ដល់ចំណូលឲ្យយើងប្រហែលជា185លានដុល្លារនៅក្នុងរយៈពេល1ឆ្នាំអញ្ចឹងអានេះគឺជា case study មួយចំពោះក្រុមហ៊ុនអូស្ត្រាលីហ្នឹងទេប៉ុន្តែបើយើងមើលទៅលើក្រុមហ៊ុនប្រហែលជា500ថាតើការគ្រប់គ្រងក្រុមហ៊ុន500នោះមានតម្លាភាពប៉ុណ្ណាថាតើការត្រួតពិនិត្យទៅលើប្រតិបត្តិការអាជីវកម្មនោះវាមានសុចរិតភាពប៉ុណ្ណាហ្នឹងហើយជា question អញ្ចឹងបើសិនជាយើងមានការគ្រប់គ្រងក្រុមហ៊ុនទាំងអស់នោះប្រកបដោយគេហៅថាតម្លាភាពហើយនឹងគណនេយ្យភាពចំណូលរបស់យើងនឹងគឺកើនហើយខ្ញុំរំពឹងថាបើយើងមានការគ្រប់គ្រងល្អអាចកើនពី20ទៅ30%នៃចំណូលជាតិប៉ុន្តែមកដល់បច្ចុប្បន្នបញ្ហាដែលជាបញ្ហាគោលនៅក្នុងវិស័យរ៉ែហ្នឹងគឺ
ការគ្រប់គ្រងអាជីវកម្មរាយហ្នឹងគឺអត់មានដំណោះស្រាយហើយដោយលោកបណ្ឌិតកែមដីធ្លាប់បានលើកឡើងហើយចឹងក្រុមហ៊ុនមួយចំនួនគឺមានលក្ខណៈអាជីវកម្មបែបមិនជាឧស្សាហកម្មទេប៉ុន្តែការដែលចំណាយពេលនៅក្នុងការរុករកហ្នឹងគឺជាយូរឆ្នាំអញ្ចឹងមិនយើង question មកវិញថាតើអង្គការបានគាត់បានក្រុមហ៊ុននឹងអាចរុករកចេញជាមាសបានព្រោះនៅក្នុង license ដែលផ្ដល់ហ្នឹងគ្រាន់តែជាការ exploration អញ្ចឹងការ exploration ហ្នឹងគឺមានការយកយល់ការផ្ដល់សន្ទុះការបង់ពន្ធហ្នឹងវាមានមិនច្រើនដោយក្រុមហ៊ុនដែលគាត់ធ្វើអាជីវកម្មរុករកមាសទេរុករករ៉ែទេអញ្ចឹងមិនថាវានៅមានភាពមិនមានដំណោះស្រាយទៅលើការគ្រប់គ្រងហើយកង្វះទៅលើបច្ចេកទេសរបស់មន្ត្រីកម្ពុជានៅក្នុងការគ្រប់គ្រងទៅលើអាជីវកម្មរ៉ែហ្នឹងអញ្ចឹងហើយជាមើលឃើញថាកម្ពុជាមានសក្តានុពលទៅលើផ្នែករ៉ែហ្នឹងហើយយើងគួរតែមានការពង្រឹងទាំងបច្ចេកទេសហើយទាំងការគ្រប់គ្រងទៅលើអាជីវកម្មហ្នឹងជាពិសេសនោះគឺផលប៉ះពាល់ព្រោះកន្លងមកហ្នឹងដូចនៅក្នុងខេត្តមណ្ឌលគិរីរតនគិរីដែលជាខេត្តសក្តានុពលទៅលើតំបន់រ៉ែហ្នឹងពលរដ្ឋជនជាតិដើមភាគតិចនៅតំបន់នោះគឺគាត់ត្អូញត្អែរអំពីផលប៉ះពាល់គាត់ត្អូញត្អែរអំពីការដែលរុករករ៉ែរបស់ក្រុមហ៊ុនហើយមានសារធាតុគីមីហើយធ្វើឲ្យមានការរហូតដល់មានការស្លាប់រហូតដល់មានការប៉ះពាល់សុខភាពផ្សេងៗនៅជាពិសេសហ្នឹងគឺនៅមណ្ឌលគិរីហ្នឹងហើយមានក្រុមហ៊ុនប្រហែលជា7ដែលនៅក្នុងរបាយការណ៍ឆ្នាំរបាយការណ៍របស់អង្គការមួយនៅក្នុងស្រុកខ្ញុំសូមមិនលើកទេដែលនៅក្នុងនោះក៏ក្រុមហ៊ុនរឺណេសង់ហ្នឹងក៏ត្រូវបានចាត់ចូលថាជាក្រុមហ៊ុនដែលបានផ្ដល់ផលប៉ះពាល់ទៅដល់ពលរដ្ឋដែរអញ្ចឹងសំណួរមកវិញថាក្រុមហ៊ុនដែលធ្វើប្រតិបត្តិការខ្ទង់ដែលផ្ដល់ license 500ហ្នឹងថាតើនឹងផ្ដល់ផលប៉ះពាល់យ៉ាងដូចម្ដេចចំពោះពលរដ្ឋនៅក្នុងតំបន់ហ្នឹងអញ្ចឹងវានៅមានផលដកនិងផលបូកដែរដែលរដ្ឋាភិបាលត្រូវយកផលដកនិងផលបូកហ្នឹងយកមកពិចារណាហើយធ្វើការគ្រប់គ្រងយ៉ាងណាឲ្យមានតម្លាភាពធ្វើការគ្រប់គ្រងយ៉ាងណាលុយដែលបានពីចំណូលទៅលើអាជីវកម្មហ្នឹងគាត់អាចយកទៅអភិវឌ្ឍនៅតំបន់ដែលពលរដ្ឋរស់នៅហ្នឹងហើយកន្លងមកដែលខ្ញុំបានធ្វើការតាមពិតគឺគេមានកញ្ចប់ថវិកាសម្រាប់ជួយគេហៅថាគាំទ្រសហគមន៍រស់នៅតំបន់ដែលមានអាជីវកម្មរ៉ែហ្នឹងប៉ុន្តែបញ្ហានោះត្រង់ថាពលរដ្ឋគាត់អត់ដឹងអំពីការរៀបចំគម្រោងស្នើសុំពីការទៅកាន់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុហ្នឹងដើម្បីយកលុយទាំងអស់ហ្នឹងយកទៅអភិវឌ្ឍភូមិឃុំទេអាហ្នឹងឯងដែលជាបញ្ហាដែលសល់លុយមួយចំនួននៅក្នុងក្រសួងសេដ្ឋកិច្ចដែលមិនបានទៅអភិវឌ្ឍនៅក្នុងតំបន់តែរងការប៉ះពាល់ហ្នឹងអញ្ចឹងវាមានចំណុចមួយចំនួនពាក់ព័ន្ធជាមួយនឹងអាជីវកម្មខ្ញុំសូមស្លេះប៉ុណ្ណឹងហើយបាទអរគុណត្រីស្រស់ការពិតនឹងនៅពេលត្រីស្រស់លើកឡើងនឹងតាក់ទងទៅនឹងពាក្យកលឹះជាសំខាន់មួយគឺតម្លាភាពនឹងតែម្ដងថាតើវាមានតម្លាភាពបែបណានៅពេលដែលស្ដាប់ដល់សាច់រឿងនេះធ្វើឲ្យខ្ញុំនឹកដល់រឿងមួយវាតកតងគ្នាដែររឿងនឹងគឺរឿងគេចាប់អតីតឯកអគ្គរដ្ឋទូតរាជទូតខ្មែរប្រចាំប្រទេសកូរ៉េខាងត្បូងអង្គការនឹងគឺលោកសុទ្ធឌីណាជាអតីតឯកអគ្គរាជទូតបន្ទាប់មកគេចាប់ដាក់ពន្ធនាគារទៅពីបទពុករលួយហើយពុករលួយនឹងគឺថាមានមាសនឹងប្រមាណគេចាប់បានឃើញថាមានមាសនឹងប្រមាណគីឡូអញ្ចឹងទៅមានរុយនឹងរាប់លានដុល្លារអញ្ចឹងទៅដោយជាអ្នកកសែតខ្ញុំចាប់ផ្ដើមស៊ើបសួរថាតើតួនាទីជាឯកអគ្គរាជទូតនឹងក៏ក្នុងរយៈពេលខ្លីនឹងទៅពុករលួយឯណាទៅបានលុយបានមាសឯណាលុយរាប់លានដុល្លារហើយមាសនឹងរាប់សិបគីឡូអីចឹងទៅអ្នកដែលដឹងអំពីការងារនៅស្ថានទូតនឹងបានប្រាប់ខ្ញុំថាការពិតបងការងារឯកអគ្គរដ្ឋទូតនឹងអាចរកលុយបានច្រើនតាមវិធីផ្សេងផ្សេងវិធីផ្សេងផ្សេងនឹងមានដូចជាជួយរត់ពន្ធលុយកខ្វក់ជួយលាងលុយមានន័យថាអាចចូលតាមរយៈស្ថានទូតចឹងទៅកញ្ចប់របស់ស្ថានទូតនឹងផ្ញើទៅនៅគយតាមពលានយន្តហោះនឹងឃើញថាជា diplomatic pouch មានន័យថាកញ្ចប់
របស់ទូតមានអភ័យឯកសិទ្ធិចឹងទៅគ្មានសិទ្ធិឆែកទេអានឹងមករយៈទៀតតកតងទៅនឹងរឿងការអភិវឌ្ឍនៅតំបន់ភូមិភាគអេសាននេះតែម្ដងថាទូតនីតិឯកអគ្គរដ្ឋទូតនឹងជួនកាលគេមានខ្សែគេនៅឯក្នុងរដ្ឋាភិបាលនៅក្រសួងឧស្សាហកម្មឬមួយក្រសួងរាយក្រសួងអីនេះនៅពេលដែលមានក្រុមហ៊ុនណាដែលចង់មកបានអាជ្ញាប័ណ្ណដើម្បីមកអភិវឌ្ឍនៅតាមខេត្តនានាចឹងទៅបើសិនជាចូលតាមច្រកធម្មតាតែម្ដងគឺស្មុគស្មាញណាស់ដូច្នេះចូលតាមច្រកទូតនឹងឯងហើយទូតនឹងគេមានដៃគូរបស់គេនៅឯរដ្ឋាភិបាលចឹងទៅគេបានអា license ហោះនោះដើម្បីមកធ្វើអាជីវកម្មដូច្នេះអា license ហោះអីទាំងអស់នោះហើយពាក្យថា license ហោះនឹងគឺថាគាត់ apply តាមពិតវាស្របច្បាប់របស់គេពីព្រោះថាពួកគាត់នឹងគេចូលតាមច្រកមួយដែលមិនឆ្លងកាត់តាមវិធានរដ្ឋបាលនឹងបានត្រឹមត្រូវអញ្ចឹងហើយបានជាកន្លែងខ្លះដោយលីស្រីស្រស់បានលើកឡើងមកអញ្ចឹងមានអាជ្ញាប័ណ្ណនឹងគឺ8ឆ្នាំ10ឆ្នាំហើយអាជ្ញាប័ណ្ណនឹងគ្រាន់តែជាអាជ្ញាប័ណ្ណរុករកទេដូច្នេះបើសិនជាអាជ្ញាប័ណ្ណរុករកទេបើតាមស្រីស្រស់លើកឡើងនឹងគឺមិនទាន់បានផលមិនទាន់បានអីទេក៏ប៉ុន្តែយើងមានដឹងតែតើ8ឆ្នាំនឹងបានផលប៉ុណ្ណាក៏ប៉ុន្តែគ្រាន់តែថាគេមានខ្សែរបស់គេអាបានលុយនឹងមកមិនដឹងតែទៅច្រកតាមខ្សែណាដូច្នេះបញ្ហាដំណាលភាពនឹងគឺជាបញ្ហាសំខាន់មែនទែនតកតងក្នុងករណីនេះហើយតើអ្នកណាទៅពិនិត្យមើលដំណាលភាពនឹងអង្គភាពប្រចាំអង្គពុករលួយយើងដឹងហើយអង្គភាពប្រចាំអង្គពុករលួយអ្នកធំម្នាក់នៅក្នុងមន្ត្រីជាន់ខ្ពស់ម្នាក់នឹងប្រមាណឆ្នាំមុននឹងទៅកាងជាមួយនឹងស្អីឯណាក្រុមហ៊ុនអុកញ៉ាឯណា Brilliant City ណាដើម្បីទៅបោកលុយប្រជាពលរដ្ឋដូច្នេះមិនដឹងថាខាងណាដើម្បីដោះស្រាយបញ្ហានឹងបានឥឡូវយើងងាកមកលោកសឹងសានករណីវិញលោកក៏ជាអ្នកឃ្លាំមើលសិទ្ធិមនុស្សនិងឃ្លាំមើលបញ្ហាសង្គមមិននឹងដែរតើធ្វើម៉េចដោះស្រាយបញ្ហាដំណាលភាពនឹងបានអ្វីក៏ដោយស្ដាប់ចុះស្ដាប់ឡើងគឺតកតងទៅនឹងដំណាលភាពនឹងតែម្ដងលោកសឹងសានករណីបាទបាទអរគុណច្រើនបងជុនច័ន្ទបុចហើយនឹងប្អូនសិស្សស្រស់មិញនេះបានលើកច្រើនអំពីរឿងរ៉ាវហ្នឹងបើសិនជាយើងពិនិត្យអំពីបញ្ហាដំណាភាពនៅក្នុងប្រទេសកម្ពុជាយើងយើងនិយាយអំពីគេហៅថាអភិបាលកិច្ចល្អអីពាក់ព័ន្ធទៅនឹងកិច្ចការងារទទួលខុសត្រូវរបស់មន្ត្រីអាជ្ញាធរពាក់ព័ន្ធបើយើងរាប់តាំងពីមូលដ្ឋានទៅដល់ថ្នាក់ជាតិខ្ញុំយល់ថាការធ្វើកិច្ចការងារឲ្យតម្លាភាពនេះគឺមិនងាយអាចធ្វើទៅបានទេពីព្រោះវាពាក់ព័ន្ធទៅនឹងធនធានមនុស្សធនធានមនុស្សនេះបើយើងនិយាយអំពីធនធានមនុស្សដែលទទួលបានតំណែងមុខងារនឹងតួនាទីយើងកម្រឃើញអ្នកនឹងគាត់ទទួលបានដោយភាពត្រឹមត្រូវហ่ะភាកតិចបំផុតគឺភាកច្រើនចូលរយៈតាមខ្សែរយៈបពពួកចូលតាមរយៈការសោកបានហើយនឹងអំពើពុករលួយដែលមន្ត្រីពាក់ព័ន្ធប្រឡងជ្រើសរើសអីជាដើមហើយសំបីតែនៅក្នុងជួរបេក្ខជននៃគណៈបកនយោបាយនៅក្នុងមូលដ្ឋានការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់អីជាដើមរហូតដល់ក្រុមប្រឹក្សាស្រុកខេត្តអីហ្នឹងបើយើងមើលឃើញតំណែងអ្នកទាំងអស់នោះបើមិនមានលុយកាក់មិនមានការពាក់ព័ន្ធនឹងបកពួកសោកប៉ាន់ទេគឺមិនអាចមានតួនាទីក្នុងការបំពេញការងារទេហើយបើសិនជាការចំណាយទៅលើការទទួលបានមុខងារតួនាទីលោកជនចិនបុតស្រមៃមើលថាតើអ្នកនឹងគាត់ធ្វើកិច្ចការងារដោយតម្លាភាពទេអញ្ចឹងហើយច្បាស់ណាស់គាត់ច្បាស់ជាប្រឹងប្រែងរលុយគាត់កັບគេងគាត់ធ្វើកិច្ចការងារគាត់នឹងដោយมันមានតម្លាភាពទេมันមានកិន័យភាពក្នុងការបំរើនៅផលប្រយោជន៍ប្រជាពលរដ្ឋឬក៏ផលប្រយោជន៍សង្គមជាតិនោះទេអញ្ចឹងហើយយើងមិនអាចធ្វើការអនុវត្តក្នុងការធ្វើកិច្ចការងារឲ្យមានតម្លាភាពទេខ្ញុំសូមភ្ជាប់បន្តិចដែរពាក់ព័ន្ធទៅនឹងរឿងដែលប្អូនស្រីស្រស់បានលើកឡើងហើយខ្ញុំលើកអំពីប្រព័ន្ធនៃការធ្វើសម្បទានបើនិយាយទៅគឺបើយើងនិយាយពីកត្តាច្បាប់គឺគេផ្ដល់ភាពម៉ត់ចត់ណាស់នៅក្នុងការអនុវត្តមុននឹងផ្ដល់សម្បទានសេដ្ឋកិច្ចម្ដងគេត្រូវសិក្សាផលប៉ះពាល់ពីបញ្ហាបរិស្ថានសង្គមអីជាដើមដែលគេមើលឃើញថាបើសិនជាគម្រោងនឹងវាមានការប៉ះពាល់ទៅដល់បរិស្ថានធ្ងន់ធ្ងរគេមិនអនុញ្ញាតឲ្យក្រុមហ៊ុននឹងទៅវិនិយោគទេហើយប៉ះពាល់សង្គមបើនេះថាប៉ះទៅពាល់ទៅដល់ប្រជាពលរដ្ឋប៉ះពាល់ទៅដល់ជនជាតិដើមភាគតិច
ដីធ្លីរបស់ពួកគាត់ទាំងដីអនិវេសនឋានដីលំនៅឋានដីកប់សពដីព្រៃអរណតាដីសម្រាប់ចិញ្ចឹមគោក្របីឬក៏ដីចំការវល់ជុំអីគាត់ចឹងនៅពេលដែលគេឃើញផលប៉ះពាល់ច្រើនគេច្បាស់ជាមិនអនុញ្ញាតក៏ប៉ុន្តែលោកជនចិនបុតដឹងនេះនៅក្នុង4ខេត្តតាមដែលយើងបានទទួលតិន្នន័យគឺមាន38កន្លែងហើយក្រុមហ៊ុនដែលទទួលបានច្រើនធំជាងគេគឺហងអញ្ញាឡាយដែលជាក្រុមហ៊ុនវៀតណាមនេះតែម្ដងហើយខ្ញុំបានទទួលព័ត៌មានពីប្រជាពលរដ្ឋនៅក្នុងខេត្តនោះនឹងយើងឃើញខ្ញុំសន្និដ្ឋានលើកបន្តិចគឺថាហងអញ្ញាឡាយហ្នឹងគឺបានទទួលដីសម្បត្តិនឹងពីឆ្នាំ2011ហើយទំហំដីនឹងរហូតទៅដល់តែ9000ដំណាំកស៊ូបាទនៅឯខេត្តនោះបាទនៅឯអូយ៉ាដាលនោះបាទបាទបាទ2 3កន្លែងលោកជនច័ន្ទបុត្រអាហ្នឹងអាចថាលោកលើកឡើងនៅមានហួងអាយដងវាហួងអាយដងច្រើនច្រើនកន្លែង9000ហិកតាជាងទៀតបាទហើយនៅខាងក្រចេះក៏មានអញ្ចឹងវាច្រើនហើយយើងមើលឃើញអំពីការផ្ដល់ដីសម្បទាននៅក្នុងហ្នឹងភាគច្រើនគឺជាក្រុមហ៊ុនវៀតណាមហើយក្រុមហ៊ុនវៀតណាមខ្លះដាក់ឈ្មោះមើលទៅជាខ្មែរទៅទៀតប៉ុន្តែការពិតជាក្រុមហ៊ុនវៀតណាមទេហើយអានេះគឺជាអ្វីដែលជាតិនន័យយើងទទួលពីលើកមុនមកទេប៉ុន្តែថ្មីថ្មីនេះខ្ញុំបានទទួលព័ត៌មានពីប្រជាពលរដ្ឋថាមានអ្នកជាជំនួយការនាយករដ្ឋមន្ត្រីណាជំនួយការឬក៏ទីប្រឹក្សាហ្នឹងបានដឹកនាំប្រតិភូវៀតណាមទៅចូលទៅមើលដីសម្រាប់ធ្វើសម្បទានថ្មីថ្មីនឹងទៀតនៅខេត្តស្ទឹងត្រែងនៅខេត្តកោះចេះជាដើមហើយការផ្ដល់ព័ត៌មានហ្នឹងយើងឃើញថាมันមានការបញ្ឈប់ទេហើយមានការគម្រាមវិជាពរដ្ឋអត់ឲ្យមានការនិយាយពីព័ត៌មានទាំងអស់នឹងទេឲ្យអត់ឲ្យលេចធ្លាយមកដល់អ្នកខាងក្រៅឬក៏ផ្ដាល់ទៅសារព័ត៌មាននេះទេគឺវិជាពរដ្ឋនោះនៅក្នុងការភ័យខ្លាចហើយយើងដឹងហើយលោកជនច័ន្ទបុត្រនៅពាក់ព័ន្ធដែលការសម្បទានសេដ្ឋកិច្ចសង្គមគិច្ចសេដ្ឋកិច្ចគឺគោលបំណងល្អទេគឺមានន័យថាធ្វើឲ្យមានភាពរីកចម្រើនក្នុងការប្រើប្រាស់ដីហ្នឹងដើម្បីជាប្រយោជន៍ទៅដល់ប្រទេសជាតិដើម្បីជាប្រយោជន៍ទៅដល់ប្រជាពលរដ្ឋដែលរស់នៅតំបន់ហ្នឹងឲ្យជីវភាពគាត់មានភាពរីកចម្រើនធូរធារសេដ្ឋកិច្ចហ្នឹងវាអភិវឌ្ឍទៅវាធ្វើឲ្យទាំងអាជ្ញាធរមូលដ្ឋានទាំងថ្នាក់ជាតិទទួលបានកម្រៃយកមកអភិវឌ្ឍជាតិអីចឹងទៅហើយអ្វីដែលជាបញ្ហាខ្ញុំទទួលបានប្រជាពលរដ្ឋយើងខ្លះទៅធ្វើជាកម្មករនៅក្នុងក្រុមហ៊ុនវៀតណាមគឺគ្មានបានធ្វើកិច្ចការងារធំទេគឺថាអ្នកដែលជាមេការភាគច្រើនគឺជាជនជាតិវៀតណាមអញ្ចឹងហើយខ្មែរយើងដែលទៅធ្វើកិច្ចការងារហ្នឹងគឺបានកម្រៃពី30,000ទៅ35,000រៀលទេហើយធ្វើកិច្ចការងារដែលគ្រោះថ្នាក់ទៀតគឺដូចឧទាហរណ៍ថានៅចការជេកម្មករចការជេកអញ្ចឹងគឺគាត់ទៅបាញ់ថ្នាំបាញ់ថ្នាំហ្នឹងគឺប៉ះពាល់សុខភាពណាស់អញ្ចឹងឯងបានយើងឃើញមានការពុលទៅលើកម្មករខ្មែរយើងដែលពុលថ្នាំបាញ់ទៅលើរឿងបាញ់នៅចការជេកហ្នឹងហើយមានទៀតគឺការទទួលព័ត៌មានថាកាលមុនគេធ្វើជានិវេសនដ្ឋានសម្រាប់កម្មករវៀតណាមស្នាក់នៅជុំគ្នាឥឡូវឮថាមានការបែងចែកឲ្យជាដីឡូជាសង់ផ្ទះនៅក្នុងតំបន់ចការកស៊ូនឹងទៀតហើយมันមានការអនុញ្ញាតឲ្យមានការចិញ្ចូលច្រើនទេនៅក្នុងហ្នឹងអញ្ចឹងយើងឃើញថាវាអញ្ចឹងឲ្យបានយើងនៅចងចាំពីប្រសាសន៍បងកែមលៃលើកឡើងអញ្ចឹងគឺនៅតំបន់ហ្នឹងយើងឃើញហើយគឺដូចដែលគាត់លើកអញ្ចឹងទីបំផុតគឺមានការរៀបចំបែបហ្នឹងអញ្ចឹងហើយបានជាបងប្អូនប្រជាពលរដ្ឋយើងមានការបារម្ភពីក្នុងប្រទេសនិងក្រៅប្រទេសនឹងឯងដោយសារតែការដែលចាប់ផ្ដើមផ្ដល់ដីសម្បទានតាមបណ្ដោយព្រំដែនទៅឲ្យជនជាតិវៀតណាមវាជាគ្រោះថ្នាក់សម្រាប់ប្រទេសជាតិយើងហើយយើងដឹងហើយផែនទីយើងវានៅតែផែនទីហ្នឹងប៉ុន្តែមនុស្សរបស់គេហ្នឹងគឺក្រុមហ៊ុនរបស់គេហ្នឹងបានចូលមកដល់ហើយហើយខ្ញុំនិយាយនេះយើងមិនមែនថារើសអើងប្រកាន់ពូជសាសន៍ណាទេពូជសាសន៍ណាក៏គេត្រូវការរស់រៀនមានជីវិតដែរប៉ុន្តែយើងដឹងថាវៀតណាមគេមានប្រទេសរបស់គេតាគេអាចធ្វើការរស់នៅក្នុងទៅប៉ុន្តែជាចេតនាយើងមើលឃើញមិនដឹងជារដ្ឋាភិបាលសពថ្ងៃគាត់ខិតគ្នាយ៉ាងម៉េចបានជាយើងមានទំនាក់ទំនងអ្វីពីក្រោយនឹងដែលធ្វើឲ្យមានការបណ្ដែតបណ្ដោយឲ្យមានការចូលនេះខ្ញុំនិយាយនៅក្នុងតែខេត្ត4នឹងទេនៅមានខេត្តជាប់នឹងផ្សេងទៀតដូចជាកំពង់ធំដែលយើងថាព្រះវិហារអីជាដើមប្រងនឹងចូលនឹងប៉ុន្តែខ្ញុំខ្លួនឯងខ្ញុំធ្លាប់ចុះទៅដល់តំបន់រ៉ែមាសនៅភ្នំឡុងអីនោះគឺខ្ញុំចូលទៅដល់គឺតំបន់រ៉ែមាសនឹងយើងឃើញថាប្រជាពលរដ្ឋយើងដែលរស់នៅតំបន់នឹងយូរអង្វែងរស់នៅលើដីរ៉ែមាសប៉ុន្តែខ្ញុំសំណោះខ្ញុំទៅជាមួយនឹងអ្នកសារព័ត៌មានទៅមើលឃើញពលរដ្ឋរស់នៅលើដីរ៉ែមាសប៉ុន្តែសាលារៀនដែលជាសាលាសម្រាប់បណ្ដុះបណ្ដាលកូនខ្មែរយើង
ជាជាងធ្លុះធ្លាយនៅលើដីមាសប៉ុន្តែសាលានឹងគឺមិនស្អាតល្អទេផ្លូវនឹងក៏កលុកកលាក់គឺវេទនាមែនតើលោកជនច័ន្ទបុត្រទំរាំតែចូលទៅដល់ហ្នឹងហើយយើងទៅដល់យើងឃើញដណ្ដៅនៃការជីករ៉ែហ្នឹងសុទ្ធសឹងតែកម្មករនិងអ្នកម៉ៅការជាជនជាតិវៀតណាមអានេះគឺអ្វីដែលខ្ញុំទៅមើលឃើញអាហ្នឹងគឺមាននៅក្នុងតំបន់គេហៅក្រុមហ៊ុន Delcom 1 Delcom 2អីហ្នឹងគឺជាក្រុមហ៊ុនដែលវៀតណាមដែលយើងមើលនៅក្នុងហ្នឹងហើយមានការការពារដោយកងអង្គរៈទៅទៀតណាគឺវាច្បាស់អ្វីដែលខ្ញុំបានទៅបណ្ដៃយើងដឹងស្រាប់ហើយខ្ញុំធម្មតាយើងធ្វើការនៅក្នុងប្រទេសយើងយល់អំពីអ្នកដែលធ្វើកិច្ចការងារសង្គមស៊ីវិលយើងពិបាកក្នុងការនិយាយណាស់អំពីអ្វីដែលយើងមើលឃើញហ្នឹងនៅក្នុងខេត្តព្រះវិហារនោះមានកន្លែងផ្សេងទៀតច្រើនហើយនៅកញ្ចេះនោះក៏អញ្ចឹងដែរខ្ញុំចូលទៅក្នុងតំបន់នៅក្នុងស្នួលគឺកន្លែងមួយដែលគេហៅថាក្រុមហ៊ុនរទ្ធីក្រានីតក្នុងហ្នឹងគឺមានការបែងចែកទៅជាក្រុមហ៊ុនបុតសម្ព័ន្ធផ្សេងទៀតខ្ញុំចូលទៅដល់ក្នុងហ្នឹងគឺមានការបណ្ដឹងចេញគ្រួសារដែលធ្លាប់ធ្វើការរែងមាសជាលក្ខណៈគ្រួសារតពីដូនពីតាមកហ្នឹងគឺត្រូវបានរុះរើឈូសឆាយបណ្ដឹងចេញពីផ្ទះខ្ញុំទៅយកព័ត៌មានខ្ញុំទៅថតដល់ហ្នឹងទាំងអស់ហើយខ្ញុំស្ទើរតែចេញមិនទាន់ដោយសារមានការតាមដានអញ្ចឹងវាជារឿងមួយដែលយើងឃើញថាអាណោចអធមក្នុងន័យថាវាយើងជាខ្មែរដែលជាម្ចាស់នៅទីតាំងកន្លែងដែលធ្លាប់រស់នៅហើយយើងបែរជាត្រូវបានបណ្ដឹងចេញអំពីការទទួលបាននៅផលអីទាំងអស់ហ្នឹងអញ្ចឹងវាជារឿងច្រើនដែលពលរដ្ឋយើងបានផ្ដល់ហើយខ្ញុំក៏ចុះទៅខ្លួនឯងដែរអញ្ចឹងនេះគឺជាមូលហេតុដែលយើងគិតថាមានការព្រួយបារម្ភហើយសម្រាប់លោកជុនច័ន្ទបុត្រលើកឡើងអំពីចាក់សម្លេងដើមរបស់ឪពុកលោកនាយករដ្ឋមន្ត្រីហ្នឹងគឺយើងឃើញថាហេតុអីបើយើងនិយាយអំពីទ្រព្យមហាសាលរបស់ប្រទេសយើងហេតុអីក៏ពលរដ្ឋយើងនៅតែក្រពលរដ្ឋយើងនៅតែចំណាក់ស្រុកបំណុលវ័នកខណៈដែលអ្នកដឹកនាំប្រទេសវិញបើយើងក្រឡេកមើលដោយលោកជុនច័ន្ទបុត្រដឹងហើយនីលការរាប់លានដុល្លារក៏យើងធ្លាប់ឃើញវិឡាផ្សេងក៏ធ្លាប់ឃើញហើយថ្មីថ្មីហ្នឹងយើងត្រូវបានខាងរបាយការណ៍របស់អ្នកសារព័ត៌មាននៅខាងអង់គ្លេសនៅខាងរបាយការណ៍ដែលពាក់ព័ន្ធទៅនឹងការលាងលុយឬក៏ខាងជំនួញអនឡាញណាបទឧក្រិដ្ឋកម្មអនឡាញដូចក្មួយរបស់លោកនាយករដ្ឋមន្ត្រីវិញយើងឃើញថាប្រាក់រាប់ពាន់លានវាស្មើនឹងបំណុលរបស់មួយប្រទេសយើងជាមួយនឹងបំណុលបរទេសហើយអាក្រោយនេះទៀតយើងឃើញដល់49,000លានលោកជនចិនបុតបើនិយាយហេតុអីអារឿងរែងអង្គាសបើសិនជាគ្រាន់តែប្រើប្រាស់ថវិការបស់ក្រមគ្រួសារមេដឹកនាំទាំងអស់ហ្នឹងចង់មកកសាងកវ៉ាត់ព្រំដែនដបងព្រំដែនកម្រិតណាផ្លូវប៉ុណ្ណាហេដ្ឋារចនាសម្ព័ន្ធប៉ុណ្ណាក៏អាចធ្វើបានប៉ុន្តែនេះយើងឃើញថាធនធានទាំងអស់នោះហាក់ដូចជាមានតែចូលមិនអាចចេញហើយផ្ទុយទៅវិញនៅតែអង្គៀមពីខាងអុកញ៉ាអង្គៀមពីអ្នកមានទ្រព្យអ្នករស់ស៊ីមុខរបរសមាជិកឬក៏មន្ត្រីរាជការឬក៏ប្រជាពលរដ្ឋមួយចំនួនទៀតហើយបើសិនជាមិនចូលតាមខ្ញុំទទួលព័ត៌មានថាមានការកាត់សម្គាល់បើមិនដូច្នោះទេលោកដោយលោកជនចិនបុតឬក៏ប្រិយមិត្តដែលកំពុងតាមដានដឹងអញ្ចឹងគឺគេឲ្យថតគេឲ្យបង្ហាញបើមិនអញ្ចឹងទេអ្នកឯងមិនចូលនឹងគឺអាចមានបញ្ហាជាមួយនឹងការកាត់សម្គាល់អញ្ចឹងហើយដូចថ្មីថ្មីដោយអត្តបទព័ត៌មានថ្មីថ្មីបាទអាស៊ីសេរីលើកមិញពីប្អូនលក្ខណាផ្សាយមិញនឹងអញ្ចឹងគឺគេក៏សម្គាល់បើសិនជាអុកញ៉ាឬក៏អ្នកទាំងអស់នឹងអត់ចូលសមាគមអុកញ៉ាទាំងអស់នឹងមានការក៏សម្គាល់ហើយអុកញ៉ាថ្មីថ្មីនឹងដោយលោកជនជិនបុតដឹងហើយខ្សែទុនមិនតិចទេរឿងអចលនៈទ្រព្យនៅក្នុងប្រទេសកម្ពុជានេះយើងនឹងទាំងប្រជាពលរដ្ឋទាំងអុកញ៉ាទាំងអស់នឹងអញ្ចឹងយើងឃើញវិបត្តិការប្រកុលដីធ្លីផ្ទះសម្បែងឲ្យជូនប្រជាពលរដ្ឋវិញនឹងគឺมันអាចធ្វើទៅបានដោយសារតែពួកគាត់នឹងរងគេហៅខាតបងខ្សែទុនដែរណាអញ្ចឹងវាគេហៅថាជន់កជន់កតគ្នាមកដកស្លាបគ្នាទៅអាហ្នឹងវាជារឿងមួយគេហៅថាគុណធម៌មែនទែនសម្រាប់អ្នកដឹកនាំឬកញ្ញាខណ្ឌលក្ខណារាយការណ៍មកនឹងគឺថាត្រូវបងលុយនឹងរាប់លានអញ្ចឹងទៅដើម្បីបានទួលនីតិនឹងបន្ទាប់មកទៀតត្រូវចូលក្នុងសមាគមអុកញ៉ាហ្នឹងត្រូវបងប្រចាំឆ្នាំប្រចាំខែអីអញ្ចឹងទៅដូច្នេះលុយដែលប្រមូលនឹងគឺថាគ្រប់ច្រកទាំងអស់ក៏ប៉ុន្តែទីបំផុតដើម្បីធ្វើការអភិវឌ្ឍអ្វីមួយដាច់ខាតត្រូវតែទៅរេងគេពីប្រជាពលរដ្ឋហើយត្រូវថតបង្ហោះឲ្យគេដឹងផងក៏ប៉ុន្តែអ្វីដែល
ឪពុកហើយនឹងកូនលោកហ៊ុនសែនហើយនឹងកូនរបស់លោកដោះសារនឹងគឺថាការដែលធ្វើនេះគឺដើម្បីបង្ហាញអំពីការសាមគ្គីរវាងប្រជាជាតិខ្មែរទៅវិញទេការដែលធ្វើឲ្យប្រជាពលរដ្ឋនឹងនាំគ្នាចូលរួមវិភាគទានមកនឹងតើការដោះសាររបស់លោកហ៊ុនសែននេះអាចទទួលបានប៉ុណ្ណាដែរការដែលទាមទារឲ្យប្រជាពលរដ្ឋនឹងចូលរួមវិភាគទានដើម្បីបង្ហាញមហាសាមគ្គីប្រជាជាតិនេះសូមក្លែងបន្តិចពីលោកសឹងសានករណីហើយបន្តមកទៀតសូមសំណួរដដែលនេះអសូមឲ្យលីស្រីស្រស់ឆ្លើយបន្តិចមើលអ្វីដែលការដោះសាររបស់លោកហ៊ុនសែននេះវាជារឿងដែលយើងអស់សំណើចដែរលោកជនចន្ទបុត្រជោគគាត់ទទួលបាននៅទ្រព្យសម្បត្តិធនធានមហាសាលសម្រាប់ក្រុមគ្រួសារគាត់ឬក៏បពពួករបស់គាត់ដែលជាអ្នកដឹកនាំនឹងមិនក៏គាត់មិនផ្ដល់ចែករំលែកថាជាសាមគ្គីសម្រាប់ប្រជាពលរដ្ឋផងក្នុងគណៈដែលពលរដ្ឋដែលគាត់ក្រីក្រគាត់លំបាកនេះគាត់ចំណាក់ស្រុកព្រាត់ប្រាសនារីគ្រួសារទៅធ្វើការស្រុកគេនេះមានអ្នកណាចង់ទៅទេបើសិនជារដ្ឋាភិបាលដឹកនាំដោយផ្ដល់ការងារធ្វើដល់ចំណូលខ្ពស់ដោះស្រាយជីវភាពបានគឺគេនៅជួបជុំគ្រួសារនៅក្នុងប្រទេសហើយគ្មានអ្នកណាចង់ទៅទេមិនក៏យើងមិនបែងចែកផងហេតុអីបានជាធូធាតែមួយក្រុមហើយមួយក្រុមទៀតមិនក៏វេទនារាប់លានអ្នកបែបហ្នឹងអញ្ចឹងមិនក៏មិននិយាយពាក្យសាមគ្គីភាពក្នុងន័យហ្នឹងផងយើងនិយាយដូចថាពាក្យទាំងអស់ហ្នឹងគ្រាន់ថាជាលេសដែលយើងមើលឃើញជាក់ស្ដែងអញ្ចឹងអាចំណុចទាំងអស់នេះខ្ញុំគិតថាបើសិនជាប្រជាពលរដ្ឋឬក៏អ្នកដែលគាត់ស្ដាប់ឮទាំងអស់គ្នាយកមកពិចារណាគឺពិបាកក្នុងការទទួលយកបានណាពីព្រោះថាបើសិនជាមានការពិតជាសាមគ្គីភាពពិតជារួមសុខរួមទុក្ខជាមួយប្រជាពលរដ្ឋមែនគួរតែចេះគេហៅថាបែងចែកនៅភាគលៀបដូចដែលលោកជនចិនបុតចាក់នៅអាសម្ដីគាត់ខាងដើមអញ្ចឹងគឺមាសរាប់តោនរាប់ពាន់រាប់រយគីឡូអីហ្នឹងយកទៅណាហេតុអីបានជាមិនយកមកអភិវឌ្ឍប្រទេសជាតិឲ្យរីកចម្រើនឲ្យពលរដ្ឋអាចរស់នៅបានទាំងអស់គ្នាផងទៅអានេះគឺជាសំណួរហើយហេតុអីបានទៅឃើញតែមានបាននៅក្នុងតែក្រុមគ្រួសារមានបានតែបាក់ពួកខ្លួនឯងក្នុងដាក់ថ្នាក់ដឹកនាំអានឹងគេមើលឃើញតែគឺមានសម្បើមណាយើងអរគុណដល់ហើយមានគឺមានសម្បើមណាការគ្រាន់នៅពិធីជប់លៀងមួយវិជាការកូនឬមួយក៏ជាពិធីបុណ្យខួបកំណើតអីក៏ដោយហើយមានប៉ុណ្ណឹងហើយមិនមែនលក្ខការទេណាលក្ខស្ងាត់ផ្សាយទៅដល់តាមដានទេគឺថាបង្ហាញនៅលើបណ្ដាញសង្គមទៀតផ្កើនដល់ប្រជាពលរដ្ឋទៀតដើម្បីឲ្យដឹងថាខ្ញុំអាចធ្វើអ្វីបានគ្រប់សពបែបយ៉ាងទាំងអស់ឥឡូវនេះចង់បានពីការយល់ឃើញរបស់លីស្រីស្រស់ទៅវិញតើការទៅរេងគៀសនឹងដើម្បីបង្ហាញសាមគ្គីជាតិឬមួយក៏ធ្វើយ៉ាងណាដើម្បីបង្ហាញសាមគ្គីជាតិបានមានប្រសិទ្ធភាពជាងពីខ្ញុំវិញខ្ញុំអត់ចង់និយាយរឿងសាមគ្គីអីទេខ្ញុំចង់និយាយថានៅក្នុងនាមរដ្ឋាភិបាលអ្វីដែលត្រូវធ្វើបើសិនជាមានការកង្វះខាតទៅលើថវិកាគឺត្រូវតែផ្ដោតទៅលើការប្រមែប្រមូលទៅលើចំណូលដូចខ្ញុំបានលើកចឹងថាបើចង់បើគិតថាស្មោះត្រង់ជាមួយពលរដ្ឋត្រូវធ្វើឲ្យប្រកាសថាមន្ត្រីដែលទទួលបានប្រាក់ខែពីរាជដែលយើងខំច្បាច់កោរាជដើម្បីប្រមូលពុនដាពុនអីនឹងជារៀងរាល់ឆ្នាំជារៀងរាល់ថ្ងៃហ្នឹងគឺធ្វើម៉េចឲ្យពួកគាត់ហ្នឹងធ្វើការឲ្យមានប្រសិទ្ធភាពទៅកាន់ពលរដ្ឋពីព្រោះរបាយការណ៍ World Bank ដែលបានចេញហ្នឹងគឺបានបង្ហាញថាមន្ត្រីសាធារណៈរបស់ខ្មែរយើងហ្នឹងគឺនៅមានមិនទាន់មានគុណភាពមានន័យថាមិនទាន់ឆ្លើយតបជាមួយនឹងប្រាក់បៀវត្សដែលគាត់បានធ្វើទេនៅមានកង្វះខាតទៅលើប្រសិទ្ធភាពនៃការធ្វើការងារអញ្ចឹងយើងត្រូវផ្ដោតទៅលើចំណុចហ្នឹងទី1ទី2ព្យាយាមធ្វើម៉េចគេហៅថាគិតគូរទៅលើចំណូលដែលរដ្ឋអាចយកបានធ្វើម៉េចកុំឲ្យមានអំពើពុករលួយធ្វើម៉េចចំណូលផ្សេងៗហ្នឹងគឺត្រូវអនុលោមទៅតាមច្បាប់ហើយបែងចែកថវិកាហ្នឹងគឺឲ្យមានតម្លាភាពទៅលើការអភិវឌ្ឍមិនមែនលុយចូលរត់ផងឲ្យលុយចេញហូរក្រៅផងអញ្ចឹងទៅបានអាលុយដែលក្រៅក្របខ័ណ្ឌហ្នឹងទៅបានតែធ្វើឲ្យគ្រួសារមួយចំនួនហ្នឹងគឺមានកប់ពពកមានច្រើនមែនទែនចំណុចដែលខ្ញុំចង់លើកតកតងជាមួយប្រធានបទខ្ញុំគិតថាសំខាន់បើយើងមើលមេរៀនតកតងជាមួយនឹងត្បូងនៅប៉ៃលិនហើយបើខ្ញុំជាអ្នកចំនួនក្រោយជំសួរថ្នាក់ដឹកនាំថាតើត្បូងនៅប៉ៃលិនផលចំណេញបានធ្វើអីខ្លះចំពោះជាតិតើមានសាលាប្រមាណតើមានមន្ទីរពេទ្យប្រមាណដែលប្រើប្រាស់ផលចំណេញអំពីអាជីវកម្មត្បូងនៅប៉ៃលិនមកដល់បច្ចុប្បន្នតើយើងមានអត់អញ្ចឹងមកដល់បច្ចុប្បន្នយើងអត់មាន
សមត្ថផលណាដែលបង្ហាញប្រជាពលរដ្ឋថាត្បូងប៉ៃលិនហ្នឹងគឺចង់អស់ហើយការធ្វើអាជីវកម្មហ្នឹងគឺតាំងពីឆ្នាំ9ជាងមកសួរថាតើយើងចំណូលទាំងអស់បានប្រមាណហើយទៅធ្វើអីខ្លះអញ្ចឹងយើងអត់ទាន់មានតកតងជាមួយនឹងគេហៅថាachievement គេហៅសមត្ថផលដែលពលរដ្ឋអាចឃើញអំពីការទាញយកពីផលរ៉ែដូចគ្នានៅក្នុងខេត្តរតនគិរីមណ្ឌលគិរីនេះបើសិនជាមិនមានការគ្រប់គ្រងច្បាស់លាស់មិនមានការយកចិត្តទុកដាក់នៅក្នុងការត្រួតពិនិត្យអាជីវកម្មរ៉ែទេខ្ញុំគិតថាអនាគតក៏ដូចអ្វីដែលយើងឃើញអ្វីដែលបានកើតឡើងនៅខេត្តប៉ៃលិនដែរគឺត្បូងប៉ៃលិនមានការល្បីល្បាញណាស់អ្នកណាក៏ដឹងថាប៉ៃលិនសម្បូរត្បូងដែរប៉ុន្តែសួរថាតើផលចំណេញអំពីជាតិនៅក្នុងការធ្វើអាជីវកម្មត្បូងហ្នឹងបានធ្វើអីខ្លះអត់មានអ្នកណាឆ្លើយបានទេយើងអាចបូកសរុបទិន្នន័យជាលុយជាកាក់ឲ្យប៉ុន្តែសួរថាតើលុយនោះចេញទៅណាជាទូទៅនៅក្នុងច្បាប់ច្បាស់ណាស់ថាចំណូលទាំងអស់ហ្នឹងគឺយកទៅអភិវឌ្ឍសង្គមប៉ុន្តែអភិវឌ្ឍសង្គមយ៉ាងម៉េចទៅក្នុងវិស័យណាតើបានជាដុំកភួនដែរអត់អញ្ចឹងវាអត់មានហើយដូចគ្នានៅក្នុងតំបន់ដែលមានសក្តានុពលដែលខ្ញុំបានលើកអំពីក្រុមហ៊ុន78ដែលកំពុងធ្វើប្រតិបត្តិការហ្នឹងគឺសិតតែមានសក្តានុពលហើយបើសិនជាយើងមិនមានការគ្រប់គ្រងច្បាស់លាស់មិនមានការគ្រប់គ្រងឲ្យមានតម្លាភាពទេប្រហែលជា20ឆ្នាំ30ឆ្នាំទៀតមិនដឹងថាតើទឹកដីសវណ្ណភូមិដែលមានមាសក្រោមដីជាច្រើនហ្នឹងថាតើយើងបានប្រើប្រាស់ធនធានហ្នឹងទៅអភិវឌ្ឍប្រទេសយ៉ាងម៉េចចុងក្រោយគឺវាអត់មានស្អីមានន័យថាអាមាសអារ៉ែទាំងអស់ហ្នឹងគឺត្រូវបានបែងចែកទៅក្រុមហ៊ុនដែលមានអធិបុលអ្នកមានអំណាចដែលគាត់មានអំណាចនៅក្នុងការធ្វើនៅក្នុងការប្រម៉ែប្រមូលទ្រព្យសម្បត្តិទាំងអស់ហ្នឹងអញ្ចឹងវាអត់មានដំណាភៀវាអត់មានតលយៈភាពនៅក្នុងការបែងចែកផលលាភពីធនធានធម្មជាតិអញ្ចឹងខ្ញុំគិតថានេះគឺជាអ្វីដែលរដ្ឋាភិបាលគួរតែធ្វើហើយត្រូវតែធ្វើដើម្បីធ្វើយ៉ាងណាឲ្យពលរដ្ឋម្នាក់ម្នាក់អាចទទួលផលលាភអំពីធនធានធម្មជាតិនៅក្នុងប្រទេសកំណើតរបស់ខ្លួនឲ្យមានដំណាភៀវបាទអរគុណលីស្រីស្រស់ការពិតស្ដាប់ការបកស្រាយរបស់ស្រីស្រីស្រស់ហើយនឹងលោកសឹងសែនករណីទៅមកជ្រុងហាក់ដូចជាអស់សង្ឃឹមត្រង់ថាអំពើពុករលួយការគ្មានដំណាភៀវនឹងគឺគ្រប់ជាន់ថ្នាក់ទាំងអស់អាចចំនួននឹងបានមកគ្រប់គ្រងមិនបានត្រឹមត្រូវហើយចំនួននឹងគឺបានទៅតែក្រុមគ្រួសារអ្នកកាន់អំណាចស្ដាប់ទៅមកចំណុចនឹងហាក់ដូចជាអស់សង្ឃឹមក៏ប៉ុន្តែទន្ទឹមនឹងបើយើងមើលឲ្យមានសង្ឃឹមទៅវិញយើងឃើញថាប្រជាពលរដ្ឋទុកតែក្រោមការគៀបសង្កត់បែបណាក៏ដោយដឹងអំពីអង្គពុករលួយដឹងអំពីការដែលកេងប្រវ័ញ្ចរបស់ក្រុមគ្រួសារអ្នកកាន់អំណាចហើយនាំគ្នាងើបឈរឡើងតាមគ្រប់រូបភាពដូចយើងឃើញក្រមចលនាមេដាធម្មជាតិអីជាដើមទុកតែមានការចាត់មានការគំរាមកំហែងបែបណាក៏ដោយក៏នៅតែមានឆន្ទៈរឹងមាំយើងបានឮសេចក្តីរាយការណ៍របស់វិទ្យុអេស៊ីត្រីនារីត្រីនេះទៅសម្ភាសន៍របស់ក្រុមគ្រួសារអ្នកដែលគេត្រូវចាប់ខ្លួនមានស៊ុនស្រុនអីជាដើមនៅពេលដែលគេចាប់នៅពេលដែលលោកទៅបង្រៀនអំពីពន្យល់អំពីកិច្ចព្រមព្រៀងទីក្រុងប៉ារីជាដើមភរិយាគាត់ប្រាប់ថាពួកគាត់នៅមានឆន្ទៈមោះមុតហើយផ្ដាំឲ្យអ្នកដែលកំពុងតែនៅមានសេរីភាពនៅខាងក្រៅនៅឡើយកុំបោះបង់ចោលក្នុងការតស៊ូដើម្បីអនាគតកម្ពុជាបាទដូច្នេះទាំងអស់នេះក៏ធ្វើឲ្យមានសក្តិសង្ឃឹមដែរត្រង់ថាយុវជនងើបឡើងសង្គមណាក៏ដោយនៅពេលដែលយុវជនងើបឡើងដឹងអំពីអនាគតខ្វល់ខ្វាយអំពីអនាគតប្រទេសជាតិរបស់ខ្លួនយូរនឹងឆាប់ប្រទេសជាតិនោះអាចនឹងដើរទៅរកផ្លូវត្រូវវិញបានដូច្នេះយើងបញ្ចប់កិច្ចសន្ទនាតែត្រឹមនឹងចុះហើយសុំទោសខ្ញុំបាទលឺម៉ោង 3-4 នាទីតែក៏ប៉ុន្តែជក់ស្ដាប់លោកទាំងពីរពេកហើយខ្ញុំបាទសូមអរគុណហើយសង្ឃឹមថាថ្ងៃណាមួយបានជួបស្រីស្រស់ដោយផ្ទាល់តែម្ដងមកដល់សហរដ្ឋអាមេរិកហើយពេលដែលឈានចូលរដ្ឋធានី Washington យើងនឹងខ្ញុំនឹងបើកដៃទីដើម្បីទទួលស្រីស្រស់ហើយលោកសង្ឃានករណីយ៉ាងណែសង្ឃឹមទៅជួបគ្នានៅអូស្ត្រាលីឬមួយជួបគ្នានៅសហរដ្ឋអាមេរិកថ្ងៃណាមួយបាទសូមអរគុណសូមជម្រាបលាទៅត្រឹមនេះបាទសូមជម្រាបលាលោកជនជាតិបាទ